បាទសូមជម្រាបសួរបងប្អូនជាថ្មីហើយថ្ងៃនេះយើងមកបន្តសិក្សាមេរៀន Excel ជាមួយខ្ញុំជាបន្តទៀតហើយវីដេអូរបស់យើងវីដេអូទី8នេះយើងនឹងសិក្សាពីរបៀបបញ្ចូលរូបភាពចូលទៅក្នុង Excel ហើយមេរៀនក្នុងវីដេអូនេះដែរគឺជាមេរៀនចុងបញ្ចប់នៃមេរៀនទី4របស់យើងតោះអញ្ចឹងយើងទៅបន្តពីចំណុចវីដេអូចាស់របស់យើងដែលយើងចូលមកដល់ចំណុចទី2បាទទី2របៀបបញ្ចូលរូបភាពទៅក្នុង worksheet បាទបងប្អូនដើម្បីបញ្ចូលរូបភាពទៅក្នុង worksheet យើងអាចធ្វើបានពីរបៀបទី1យើងបញ្ចូលដោយផ្ទាល់ដែលយើងយករូបភាពហ្នឹងចេញពីកុំព្យូទ័ររបស់យើងហ្នឹងយកទៅដាក់នៅក្នុង Excel តែម្ដងឬក៏បើសិនជាបងប្អូនមានអ៊ីនធឺណិតយើងអាចប្រើវិធីសាស្ត្រមួយទៀតបើសិនជាយើងបានភ្ជាប់ហើយអញ្ចឹងយើងចូលទៅកន្លែង online នេះដើម្បីបញ្ចូលរូបហ្នឹងតាមរយៈការ download ពីអ៊ីនធឺណិតមកដោយផ្ទាល់អញ្ចឹងយើងចូលទៅអនុវត្តចំណុចទី1សិនបាទ 2.1 នេះដែលជាវិធីសាស្ត្រទី1ហ្នឹងដែលចំណុចនេះយើងត្រូវមានរូបស្រាប់នៅក្នុងម៉ាស៊ីនកុំព្យូទ័ររបស់យើងតោះយើងអានតិចទៅមុននឹងយើងចូលទៅអនុវត្តបាទចូលទៅ tab insert បាទ insert tab ហ្នឹងហើយចុចត្រង់ពាក្យថា picture ក្រោយពេលវាបង្ហាញផ្ទាំងមកផ្ទាំង insert picture ហ្នឹងសូមចូលទៅរកទីតាំងរូបភាពដែលយើងបានរក្សាទុករួចជ្រើសរើសយករូបណាមួយហើយចុចពាក្យថា insert ដើម្បីបញ្ចូលរូបភាពនោះបាទអញ្ចឹងយើងអាចកលេចមើលតាមផ្ទាំងរូបភាពដែលខ្ញុំដាក់ចង្អុលបង្ហាញហ្នឹងហើយបងប្អូនអាចអនុវត្តតាមដំណាក់កាលនៃចំណុចមួយៗហ្នឹងទៅយើងអាចធ្វើបានជោគជ័យហើយតោះយើងចូលទៅក្នុង Excel ទាំងអស់គ្នាបាទអញ្ចឹងធម្មតាយើងប្រើ Excel បើកមកគឺតែจะស្ថិតនៅក្នុង tab home នេះអញ្ចឹងបងប្អូនយើងត្រូវចូលទៅរក tab insert បាទ tab ទី3នេះហើយយើងចូលទៅមើលនៅក្នុង group illustration យើងឃើញពាក្យថា picture អញ្ចឹងយើងចុចពាក្យ picture ហ្នឹងមកបាទនៅក្នុងផ្ទាំងនេះយើងអាចចូលទៅ browse រកមើលរូបភាពដែលយើងបានផ្ទុកណាអូខេឥឡូវរូបរបស់ខ្ញុំដាក់នៅក្នុង personal នេះអញ្ចឹងបងប្អូនដាក់នៅក្នុងត្រៃណាយើងត្រូវច្បាស់ខ្លួនឯងណាកន្លែងនេះគឺខុសគ្នាណាមិនអាចអនុវត្តដូចខ្ញុំបានទេពីព្រោះកុំព្យូទ័រយើងរៀងខ្លួនការទុកដាក់ឯកសាររៀងខ្លួនគឺនៅចំណុចផ្សេងគ្នាអញ្ចឹងខ្ញុំចូលនៅកន្លែង folder របស់ខ្ញុំ personal ដែលខ្ញុំបានទុករូបភាពហ្នឹងបាទខ្ញុំចូលទៅរកមកមើលអញ្ចឹងយើងឃើញហើយនេះជារូបភាពដែលខ្ញុំចង់យកមកដាក់នៅក្នុង Excel អញ្ចឹងពេលដែលយើងចូលទៅដល់រូបភាពយើងហើយយើងគ្រាន់តែចុច select នៅលើរូបភាពណាមួយបាទហើយយើងចុចពី insert មកពេលនោះយើងនឹងបានហើយបាទរូបមួយនេះនេះយើងបញ្ចូលម្ដងមួយយើងអាចធ្វើអញ្ចឹងប៉ុន្តែបើបងប្អូនមានតម្រូវការច្រើនគឺយើងអាច select ច្រើនណាយើងអាចដាក់មកឲ្យផុតពីរូបណាមួយមកហើយយើងចុចវាជាប់បាទអស់វាបែបនេះមកគឺវា select ទាំង3ហើយពេលនោះយើង insert មកយកពាក្យថា insert ខាងក្រោមនេះមកវាចូលមកម្ដង3បែបនេះហើយណាអញ្ចឹងនេះជាតម្រូវការជាក់ស្ដែងបើយើងចង់បានមួយយើងយកតែមួយទៅបើយើងចង់បានច្រើនយើង select ឲ្យច្រើនមកយកពាក្យ insert គឺវាមកម្ដងច្រើនបែបនេះតែម្ដងអូខេហើយនេះជាវិធីសាស្ត្រទី1នៅក្នុងការបញ្ចូលរូបភាពដោយផ្ទាល់នៅក្នុងម៉ាស៊ីននេះមានន័យថាម៉ាស៊ីនកុំព្យូទ័ររបស់យើងវាមានរូបផ្ទុកនៅក្នុងនឹងស្រាប់ហើយតែយើងចូលទៅចំណុច 2.2 បាទវិធីសាស្ត្រទី2ដែរវិធីសាស្ត្រទី2បាទយើងចូលទៅ tab insert ដដែលចុចនៅត្រង់ពាក្យ online pictures បន្ទាប់មកវាឈ្មោះរូបភាពដែលអ្នកចង់បាននៅក្នុងប្រអប់ស្វែងរករួចចុចទៅលើរូបភាពណាមួយហើយយើងចុចពាក្យ insert ទៀតបាទអូខេនៅក្នុងនេះខ្ញុំគូសរង្វង់រៀងខុសបន្តិចណាដោយសារពេល save ទៅវាលោតរង្វង់នេះនេះយើងអាចអនុវត្តតាមរូបគំនូសព្រួញចង្អុលរបស់ខ្ញុំនេះបានហើយយើងចូលទៅធ្វើទាំងអស់គ្នាឥឡូវនេះតាអញ្ចឹងយើងចូលទៅ tab insert ម្ដងទៀតហើយនៅក្នុង illustration ហ្នឹងបាទគ្រប់ illustration យើងកលេចមើលនៅប្រអប់ជាប់នឹង picture ហ្នឹងយើងឃើញពាក្យថា online picture យើងចុចលើវាមក
បាទបងប្អូនគឺពេលដែលឃើញប្រអប់នេះមកវាមាន2ណាទី1គឺយើងយកពីអ៊ីនធឺណិតដោយផ្ទាល់ដែលជារូបភាពសេរីនៅក្នុងអ៊ីនធឺណិតណាហើយមួយទៀតយកចេញពី OneDrive ហ្នឹងគឺជា account OneDrive របស់យើងដែលយើងបានប្រើប្រាស់អញ្ចឹងតើតែយើងមាន account OneDrive ហើយតើតែយើងបានផ្ទុករូបភាពរបស់យើងផ្ទាល់ខ្លួននឹងចូលទៅក្នុងនឹងទៀតបានយើងអាចចូលទៅប្រើប្រាស់ក្នុង OneDrive នឹងបានណាអូខេអញ្ចឹងយើងចូលទៅរកពីអ៊ីនធឺណិតវិញនៅក្នុងមេរៀននេះអូខេបងប្អូនអាចវាយពាក្យនៅក្នុងមេរៀនរបស់យើងខ្ញុំដាក់ខាអញ្ចឹងយើងវាយខាទៅបាទវាយបែបនេះហើយយើងចុច enter ក៏បានឬក៏ចុចនេះសញ្ញាកៅព្រីតនេះបាទសញ្ញា search ហ្នឹងយើងចុចលើវាមកវានឹង search រករូបភាពឲ្យយើងហើយសូមបញ្ជាក់ជាថ្មីម្ដងទៀតកន្លែងហ្នឹងបើសិនជាកុំព្យូទ័របងប្អូនអត់មានអ៊ីនធឺណិតគឺយើងមិនអាចយករូបដោយវិធីនេះបានទេអញ្ចឹងតើតែយើងភ្ជាប់អ៊ីនធឺណិតទៅលើកុំព្យូទ័រយើងសិនហើយយើងវាយពាក្យរូបភាពណាមួយដែលយើងចង់បញ្ចូលនឹងមកហើយចុចសញ្ញា search ទៅអូខេឥឡូវខ្ញុំ search ខាយើងបានចេញមកហើយមានឡានជាច្រើនចុះពេលដែលយើងពេញចិត្តឡានណាមួយយើងគ្រាន់តែចុចនៅលើឡាននោះឲ្យវាចេញសញ្ញាគ្រីសហើយយកពី insert មកបាទពេលនោះវានឹងបង្ហាញឲ្យយើងបាទនេះគឺជារូបបាទរូបឡានដែលយើងទាញពីអ៊ីនធឺណិតមកមិញអូខេឥឡូវខ្ញុំដាក់ឲ្យវាទន្ទឹមគ្នាទៅអូខេធំជាងអូខេអញ្ចឹងសង្ឃឹមថាគ្នាយើងអាចអនុវត្តបានដោយសារយើងមានវីដេអូមើលហើយប្រសិនបើមានកុំព្យូទ័រយើងអនុវត្តភ្លាមៗទៅយើងនឹងឆាប់ចេះណាព្រោះនេះជាវិធីសាស្ត្រងាយទេអញ្ចឹងរបៀបបញ្ចូលរូបភាពទាំងពីរចំណុចហ្នឹងដូចជាបញ្ចប់ត្រឹមនេះហើយយើងចូលទៅមើលចំណុចចុងក្រោយនៃមេរៀនបាទចំណុចចុងក្រោយនៃមេរៀនរបស់យើងគឺលំហាត់អនុវត្តហើយនេះគឺជាលំហាត់អនុវត្តទី1ដែលមាន3លំហាត់នៅក្នុងនោះអញ្ចឹងក្នុង3លំហាត់នេះខ្ញុំនឹងធ្វើជូន2លំហាត់ហើយសល់លំហាត់ចុងក្រោយបងប្អូនធ្វើដោយខ្លួនឯងលំហាត់ចុងក្រោយនេះគឺជាលំហាត់ដាក់រូបភាពចូលនៅក្នុង worksheet ហ្នឹងហើយគឺជាលំហាត់ដែលយើងកំពុងតែរៀននេះអញ្ចឹងយើងរៀនភ្លាមៗហើយអនុវត្តភ្លាមៗទៅយើងនឹងឆាប់អាចធ្វើបានណាតោះអញ្ចឹងយើងចូលទៅមើលលំហាត់ទី1មិនមើលទេយើងចូលទៅធ្វើណាចូលទៅធ្វើលំហាត់ទី1ទាំងអស់គ្នាតែម្ដងបងប្អូនអាចបើកកុំព្យូទ័រមកសម្រាប់អ្នកមានកុំព្យូទ័រណាយើងបើកធ្វើទៅយើងនឹងអាចឆាប់ចេះភ្លាមសំណួរនៅក្នុងលំហាត់ទី1គេឲ្យយើងថាចូលបន្ថែម sheet ឲ្យបានចំនួន12រួចវាឈ្មោះខែទាំង12បន្ទាប់មកធ្វើការផ្លាស់ប្ដូរពណ៌របស់ sheet ឲ្យខុសៗគ្នាអូខេយើងចូលទៅ Excel របស់យើងធ្វើលំហាត់ទី1ដំបូងគេឲ្យយើងបន្ថែម sheet ឲ្យបាន12សិនឥឡូវនៅក្នុង worksheet របស់យើងមានតែមួយទេមានតែមួយ sheet ទេអញ្ចឹងយើងត្រូវការបន្ថែម sheet យើងចុចសញ្ញាបូកនេះមកបាទអញ្ចឹងវានឹងកើតឲ្យ sheet បន្ថែមទៀតហើយវិធីសាស្ត្រផ្សេងទៀតយើងអាចរំលឹកបន្តិចទៅចុចមើលស្ដាំលើវាយកពី insert នេះក៏យើងអាចធ្វើបានដែរនេះយើងឃើញពាក្យ worksheet នៅទីនេះគឺយើងចុច OK មកបើសិនបើវាខុសទីតាំងកន្លែង selection នេះបើខុសនៅកន្លែងផ្សេងបងប្អូនដូរមកកន្លែង worksheet នេះវិញហើយយើងចុច OK មកបាទមួយទៀត insert OK បាទវិធីសាស្ត្រមួយទៀតយើងអាចមើលនៅក្នុង home នឹងដដែលប៉ុន្តែយើងកលេចមកខាងស្ដាំដៃនៅកន្លែង group cell យើងឃើញពាក្យថា insert យើងចុចលើវាមកហើយយើងយកពាក្យថា insert sheet បើបងប្អូនយកខុសពីនឹងវានឹងបន្ថែមចំណុចផ្សេងណាដូចជា row column និង cell ទេអញ្ចឹងយើងត្រូវការបន្ថែម sheet យើងយកពាក្យថា insert sheet បាទអញ្ចឹងវិធីសាស្ត្រផ្សេងយើងអាចអនុវត្តបានប៉ុន្តែវារៀងយូរបាទវារៀងយូរជាងវិធីសាស្ត្រដំបូងនេះដែលយើងគ្រាន់តែចុចបូកនេះវាលឿនជាងអញ្ចឹងយើងបូកទៅលឿនណាបាទ12គឺយើងអាចដាក់ខែទាំង12បានហើយអញ្ចឹងបងប្អូនគេឲ្យយើងធ្វើជាបន្តទៀតនេះគឺវាឈ្មោះខែចូលក្នុង sheet នេះមានន័យថាយើងកែឈ្មោះ sheet 1 sheet 2 នឹងទៅជាឈ្មោះខែវិញខែទាំង12របស់យើងអញ្ចឹងខែបងប្អូនអាចដាក់ខ្មែរក៏បានអង់គ្លេសក៏បានតែក្នុងលំហាត់នេះខ្ញុំសូមតែសេអង់គ្លេសចាស់ណាបាទយើងដើម្បីដាក់ឈ្មោះឬក៏កែឈ្មោះឲ្យ sheet យើងគ្រាន់តែចុចមកស្ដាំលើ sheet ហ្នឹងមកយើងយកពាក្យ rename
ហើយយើងដាក់ខែមកបាទឥឡូវយើងដាក់ខែអង់គ្លេសចុះណាបាទ January sorry click A អូខេ January អញ្ចឹងយើងអនុវត្តទាំងអស់គ្នាទៅបាទខែ2ខែ3 March បាទខែ4 April អូខេខែ5 May បាទខែ6 June បាទខែ7 sorry July ខែ8បាទ August ខែ9 September អូខេខែ10 October October ខែ11 November និងខែ12ចុងក្រោយបាទ December អូខេអញ្ចឹងបងប្អូនយើងបានបង្កើត sheet រួចរាល់ហើយបានទាំង12ហើយក៏បានកែឈ្មោះទៅឲ្យ sheet នេះបានរួចរាល់ផងដែរតោះចំណុចបន្ទាប់គេឲ្យយើងផ្លាស់ប្ដូរពណ៌ណាផ្លាស់ប្ដូរពណ៌ឲ្យខុសៗគ្នាអញ្ចឹងរបៀបផ្លាស់ប្ដូរពណ៌យើងគ្រាន់តែមកស្ដាំទៅលើ sheet ណាមួយយើងយកពាក្យថា tab color មកហើយយើងអាចដាក់ពណ៌តាមចំណង់ចំណូលចិត្តរបស់យើងបានដែរតោះអញ្ចឹងយើងចូលអនុវត្តដូចនេះទាំងអស់គ្នាមកស្ដាំ tab color ដាក់ពណ៌បាទមកស្ដាំ tab color ដាក់ពណ៌អញ្ចឹងបងប្អូនស្រឡាញ់ពណ៌អីដាក់ពណ៌ហ្នឹងទៅអានេះវាគ្រាន់តែជាលំហាត់អនុវត្តទេណាយើងធ្វើការអនុវត្តទៅដើម្បីកុំឲ្យភ្លេចនៅចំណុចដែលបានធ្លាប់រៀននៅក្នុងមេរៀនរបស់យើងអូខេស្រឡាញ់ពណ៌អីដាក់ពណ៌ហ្នឹងទៅណាយើងគ្នាយើងការដែលយើងដាក់ពណ៌អញ្ចឹងកិច្ចការរបស់យើងវារៀងស្អាតដែរហើយយើងស្រួលចំណាំណាពេលដែលយើងធ្វើការលើក្រោយយើងចំណាំស៊ីតរបស់យើងស៊ីតណាពណ៌អីចឹងទៅអូខេអញ្ចឹងនៅក្នុងលំហាត់ទី1យើងបានបញ្ចប់ហើយបាទនៅសំណួរទី1នេះអូខេជើងចូលធ្វើទី2បាទទី2គេឲ្យយើងបាទធ្វើអីមើលចូលបង្កើតតារាងដោយកំណត់យកជួរឈរចំនួន20និងជួរដេកចំនួន20ដែរ20ជួរហើយនៅក្នុងនោះនៅត្រង់ជួរឈរយើងកំណត់យកប្រវែង12ហើយត្រង់ជួរដេកយើងយកកម្ពស់20តោះអញ្ចឹងយើងបង្កើត20រ៉ូនិង20កលឹមដើម្បីបាន20រ៉ូនិង20កលឹមបងប្អូនត្រូវ select មុនសិនណាយើង select ឲ្យបាន20សិនអូខេយើងដំបូងយើង select កលឹមសិនមកបាទ2 4 6 8 10 12 14 16 18 20អូខេដើម្បីយើងយក20រ៉ូយើងគ្រាន់តែទាញចុះក្រោមមកពេលនោះវានឹង select ទាំងអស់ហើយមើលដល់លេខរៀងទី20យើងនឹងបាន20រ៉ូហើយអូខេប្រឡែងដៃមកបន្តមកទៀតបងប្អូនអាចចូលមកកន្លែងគ្រប់ font នេះបាទយើងចូលនៅកន្លែង border នេះមកហើយយើងយក all border អូខេឥឡូវយើងបានហើយយើងបង្កើតជោគជ័យនៅតារាងរបស់យើងហើយគឺ20ជួរដេកនិង20ជួរឈរបាទ20រ៉ូនិង20 column តោះបន្ទាប់ទៀតគេឲ្យយើងកំណត់ប្រវែងបណ្ដោយនៃ cell នីមួយៗនេះឬក៏នេះ cell មួយនេះឬក៏ column បាទមួយជួរនេះគឺ column មួយគ្រាប់គឺ cell អូខេដើម្បីកំណត់វាទាំងអស់គឺយើងត្រូវ select ទាំងអស់សិននៅក្នុងលំហាត់របស់យើងគេឲ្យយក column ប្រវែង12និងអូខេនៅជួរដេករ៉ូបាទ20អញ្ចឹងដើម្បីកំណត់យកប្រវែង12បងប្អូនគ្រាន់តែដាក់ម៉ៅស្ដាំម៉ៅខាងនៅលើនេះ column header ណាមួយចុចមកខាងស្ដាំមកហ
ហើយយើងយកពាក្យថា column width នេះបន្ទាប់មកយើងវាយតួលេខចូលមកមិញគេឲ្យយើងដាក់12យើងវាយ12មកហើយយើងចុច OK អូខេនេះគឺជាប្រវែង12នៃ column នីមួយៗបន្តមកទៀតគេឲ្យយើងធ្វើ row ម្ដងបាទកំណត់កម្ពស់ row ដើម្បីកំណត់យើងធ្វើដូចគ្នាណាយើង select យើងចង់កំណត់ row ណាគឺយើង select row នឹងប៉ុន្តែនៅក្នុងលំហាត់គេឲ្យយើងកំណត់ row ទាំងអស់យើង select row ទាំងអស់មកនៅក្នុងតារាងណាហើយយើងចុចមកស្ដាំនៅលើតួលេខនេះមានន័យថា row header row heading របស់វាហ្នឹងយើងចុចមកស្ដាំមកយើងយកពាក្យថា row height អូខេអញ្ចឹង row គេឲ្យយើងយកកម្ពស់20នេះគឺជាកម្ពស់ដែលមានស្រាប់គឺ15អញ្ចឹងយើងចង់ដំឡើងវាបន្តិចយើងយក20បាទអូខេមកយើងនឹងបានកម្ពស់ស័ក្តិសមទៅតាមតម្រូវការនៃលំហាត់ហើយអូខេអញ្ចឹងចំណុចនៅក្នុងលំហាត់ទី2នេះក៏យើងបានបញ្ចប់ហើយនៅសល់លំហាត់ចុងក្រោយអញ្ចឹងបងប្អូនសូមព្យាយាមអនុវត្តឲ្យខ្លួនឯងនៅលំហាត់ទី3ដោយសារលំហាត់ទី3ចុងក្រោយនេះយើងកំពុងតែរៀននៅក្នុងវីដេអូហ្នឹងឯងនេះរបៀបបញ្ចូលរូបភាពណាអញ្ចឹងបងប្អូនអាចធ្វើទាំងពីររបៀបនេះមកទី1យើងអាចបញ្ចូលតាមរយៈរូបភាពដែលមាននៅក្នុងម៉ាស៊ីនកុំព្យូទ័រស្រាប់ហើយមួយទៀតយើងអាច download ពីអ៊ីនធឺណិតករណីដែលបងប្អូនមានអ៊ីនធឺណិតប្រើប្រាស់ហើយយើងភ្ជាប់Wi-Fi នោះទៅជាមួយនឹងម៉ាស៊ីនកុំព្យូទ័ររបស់យើងអូខេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូមេរៀននេះត្រឹមចំណុចលំហាត់នេះទៅចាស់ហើយយើងនឹងបន្តចូលមេរៀនថ្មីក្រោយទៀតនៅវីដេអូបន្ទាប់ខ្ញុំសង្ឃឹមថាបងប្អូននឹងអនុវត្តឲ្យបានគ្រប់គ្នាជាមួយនឹងលំហាត់ទាំង3ដែលខ្ញុំបានដាក់ឲ្យអនុវត្តនេះពីព្រោះយើងចង់ពង្រឹងសមត្ថភាពយើងភ្លាមយើងត្រូវតែរៀនហើយយើងត្រូវអនុវត្តលំហាត់ដើម្បីឲ្យបានចងចាំមេរៀននឹងបានច្រើនអូខេអញ្ចឹងយើងសូមបញ្ចប់វីដេអូត្រឹមនេះហើយក៏សូមអរគុណសម្រាប់ការចំណាយពេលទស្សនាវីដេអូនេះចាប់ពីដើមរហូតដល់បញ្ចប់ហើយយើងនឹងសន្យាជួបគ្នានៅវីដេអូបន្ទាប់វីដេអូទី9នៃមេរៀនថ្មីរបស់យើងបាទអញ្ចឹងថ្ងៃនេះសូមអរគុណនិងសូមជម្រាបលា